ថាភ្ជុំបិណ្ឌមកពីពាក្យភ្ជុំរួមគ្នាជាមួយពាក្យបិណ្ឌដែលមានន័យថាការប្រមូលឲ្យមូលឬពូនឲ្យជាដុំមកពីភាសាបាលីដុំបាយដូច្នេះយើងអាចសម្គាល់ពាក្យនេះតាមវិធីងាយបានថាគឺជាការប្រជុំឬប្រមូលផ្ដុំដុំបាយការពូតដុំបាយជាដុំជាដុំដែលយើងហៅថាបាយបិណ្ឌសម្រាប់ពិធីបុណ្យភ្ជុំបិណ្ឌនេះវាជាទំនៀមតាំងគេថាតាំងពីព្រះបាទជ័យវរ្ម័នទី7មកក៏ប៉ុន្តែការដាក់ឈ្មោះបុណ្យភ្ជុំបិណ្ឌហ្នឹងប្រហែលជាមានត្រឹមសម័យកាលអង្គឌួងសម័យកាលស្ដេចអង្គឌួងហើយសួរថាជាហោហែមកមានការទទួលស្គាល់មានការអីយ៉ាងម៉េចទៅថាបុណ្យភ្ជុំបិណ្ឌហ្នឹងជាបុណ្យប្រពៃណីខ្មែរបែបពុទ្ធសាសនាធំជាងគេនៅក្នុងប្រទេសកម្ពុជាយើងគឺចាប់ពីថ្ងៃ100ខែភក្ត្របុត្រដល់ថ្ងៃ15ហ្នឹងគឺខ្មែរយើងពេញនិយមធ្វើបុណ្យហ្នឹងបុណ្យជុំបុណ្យហ្នឹងបើតាមតម្រាចារតាមប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាបានបង្ហាញថាពិធីបុណ្យជុំបុណ្យគឺកើតមានតាំងពីបុរាណកាលមកម្ល៉េះប៉ុន្តែទោះត្រង់ថាកាលពីសម័យមុនគេមិនហៅថាបុណ្យជុំទេដោយនៅក្នុងពិធីនេះគេមានបែងចែកជាពីរថ្នាក់ថ្នាក់ដំបូងគឺគេចាប់ផ្ដើមធ្វើចាប់ពីថ្ងៃ1រោចរហូតដល់ថ្ងៃ14រោចជីវរកភ័ទផត់ធ្វើតាមថ្ងៃជាបន្តបន្ទាប់ចំណែកមួយថ្នាក់ទៀតគេធ្វើនៅថ្ងៃ15រោចដែលគេហៅថាបុណ្យភ្ជុំពិធីបុណ្យទាំងពីរថ្នាក់នេះបច្ចុប្បន្នត្រូវបានបូកបញ្ចូលគ្នាហើយហៅកាត់ថាពិធីបុណ្យភ្ជុំបិណ្ឌនេះឯងតាមពិតនៃទលំទលាយក៏ប៉ុន្តែខ្មែរយើងនិយមគឺគេចាត់ទុកថាបុណ្យភ្ជុំបិណ្ឌជាបុណ្យដែលធ្វើសម្រាប់ឧទ្ទិសដល់ញាតិកាដែលភ្លាត់គេហៅភ្លាត់សតិលិខិតស្មារតីដែលប្រផុតខុសនៅពេលដែលហួសនៅហ្នឹងបានទៅបដិសន្ធិវិញ្ញាណកើតជាសត្វនរកហ្នឹងអាហ្នឹងជាជំនឿរបស់ខ្មែរក៏ប៉ុន្តែនិយាយឲ្យចំនៃដ៏ទលំទលាយជាបុណ្យបែបពុទ្ធសាសនាតែម្ដងគឺជាការឧបត្ថម្ភដល់ភិក្ខុសង្ឃដែលគង់ចាំព្រះប្រសាទនៅក្នុងវត្តនីមួយទៅមួយឲ្យស្របជាមួយនឹងរដូវគេហៅរដូវវស្សារដូវភ្លៀងដែលភិក្ខុសង្ឃពិបាកក្នុងការនិមន្តទៅបិណ្ឌបាតនឹងនិយាយពីរូបភាពជាក់ស្ដែងវិញគឺខែហ្នឹងបើនៅសុកសែប្រវាក់បិណ្ឌបាតហ្នឹងញោមល្អលទៅភ្លៀងទៅអ្នកសែយើងទៅលូបិណ្ឌបិណ្ឌអាកើតដែរហើយអត់មានយកបច្ច័យទៅទិញអីបានគេអត់មានលូអីទេដល់ពេលអញ្ចឹងដល់ម៉ោងឡើងភ្លៀងគឺដាច់ចង្ហាន់ហ្នឹងហ្មងហើយមួយទៀតបើដើរទៅល្អលដួលប្រឡាក់ចពោអស់មកវិញហ្នឹងគឺប្រវាក់បងហើយគោលធំនៃពិធីបុណ្យភ្ជុំបិណ្ឌដែលមានរយៈពេល15ថ្ងៃនេះឃើញថាមានប្រយោជន៍ច្រើនណាស់សម្រាប់ពុទ្ធបរិស័ទប្រយោជន៍ទី1នោះធ្វើបុណ្យក្នុងលក្ខណៈតបស្នងសងគុណទៅកាន់បុព្វការីជនដែលបានចែកឋានទៅហើយទី2ធ្វើបុណ្យសម្រាប់ខ្លួនយើងម្នាក់ៗព្រោះថាកើតមកក្នុងលោកនេះមានទ្រព្យសម្បត្តិច្រើនមានបរិវារមានយសស័ក្តិខ្ពង់ខ្ពស់យ៉ាងណាក៏ដោយបើមិនបានអប់រំចិត្តគំនិតមិនបានធ្វើបុណ្យធ្វើទានឲ្យច្រើនសម្រាប់ខ្លួនយើងនោះទេគឺគ្មានប្រយោជន៍អ្វីទាំងអស់ពាក់ព័ន្ធជាមួយនឹងអំពើបុណ្យប្រពុតលោកអត់ដៃឲ្យចោលទេអំពើល្អការធ្វើសាងអំពើល្អហ្នឹងចាំមើលណាទ្រឹស្ដីទាំងស្រុងរបស់ពុទ្ធសាសនាទី1កុំឲ្យយើងធ្វើនៅអំពើបាបគេហៅថាសប្បបាបសអករណង។ទី2កុសលសោបសម្បទាលោកទូមានយើងឲ្យចេះធ្វើនៅអំពើល្អអំពើល្អមានការធ្វើទានមានការកាន់សិលមានការអីជាដើមហ្នឹងគេហៅថាអំពើល្អតែពេលអញ្ចឹងទោះជាមានជំងឺហ្នឹងវាអុកឡុកដល់កម្រិតណាក៏ដោយអំពើល្អយើងដាច់ខាតអត់ចោលទេក៏ប៉ុន្តែការធ្វើអំពើល្អរបស់យើងហ្នឹងឲ្យវាមានបញ្ញានៅក្នុងហ្នឹងឲ្យមានបញ្ញាឧទាហរណ៍ថាបើយើងមកវត្តហើយចម្លងជំងឺមកក្នុងវត្តហ្នឹងបតោងតគ្នាសួរថាវាមានផលល្អឡើយណាវាអត់ល្អទេគឺការចែកម្លែកជំងឺក៏ប៉ុន្តែយើងមកប្រកបដោយអនាម័យមានន័យថាពាក់ម៉ាស់
គាត់គូពីសីតនហភាពដែលខ្លួនមានធូតបណ្ឌិតស្អីថាយើងមានរោគមានអីអត់ហើយយើងមានការសគួរឿងអីខ្លះដូចជាពាក់ម៉ាស់លាងដៃនៅកលហើយមកកុំប៉ះអីផ្ដេសផ្ដាស់មកប្រគិនមើលប្រសងប្រគិនស្អីរួចអស់ទៅយើងការពារសុខភាពយើងយើងក៏ទេឲ្យវិញទៅនឹងនឹងជីការផ្ដាយផ្ដាំមួយថាបើយើងមកវត្តយើងត្រូវចង់អារម្មណ៍មកបន់ផងត្រូវគិតអំពីអនាម័យសម្រាប់សុខភាព ទុបតលជាមួយជំងឺបច្ចុប្បន្ននេះផងគឺជំងឺកូវីដ-19នេះឯងបើតាមការយល់ដឹងពិធីបុណ្យភ្ជុំបិណ្ឌប្រព្រឹត្តទៅតាមទំនៀមពីរគឺទំនៀមព្រះពុទ្ធសាសនានិងទំនៀមអ្នកស្រុកហើយបានឲ្យដឹងទៀតថា នៅភេរណូចនៃខេត្តភ័ទបុតដែលស្ថិតនៅក្រោមផ្ទៃមេឃពោពេញទៅដោយពពកទឹកពេញអាកាសបណ្ដាលភាពស្រអាប់ក្នុងរាត្រីគ្មានពន្លឺព្រះច័ន្ទដែលប្រកបដោយភ្លៀងរលឹមជាប្រចាំនោះគេមានជំនឿថាស្ដេចមច្ចុរាជដែលបានដោះលែងសត្វនរុប្រេតឲ្យមករោគញាតមិត្តនិងកូនចៅដើម្បីទទួលកុសលផលបុណ្យដែលកូនចៅឧទ្ទិសទៅឲ្យហើយថាសត្វប្រេតនរុនោះ បានស្វត្ថស្វែងខិតខំរកគ្រប់7វត្តមិនឃើញនោះទេសត្វប្រែទាំងនោះនឹងទៅឋានរបស់ខ្លួនវិញដោយបានបន្សល់ទុកនៅបណ្ដាសាដល់កូនចៅដោយក្តីទោមនស់ផងពិធីបុណ្យភ្ជុំបិណ្ឌជាពិធីមួយដែលធ្វើឡើងដើម្បីរំលឹកវិញ្ញាណក្ខន្ធបងប្អូនសាច់ញាតិនិងបុព្វការីជនដែលបានចែកឋានទៅវាក៏ជាពេលមួយដែលប្រជាជនត្រឡប់ទៅស្រុកកំណើតវិញដើម្បីជួបជុំបងប្អូនផងដែរ ក៏ត្រូវបានគេហៅថាជាពិធីបុណ្យប្រពៃណីជាតិនិងជាពិធីបុណ្យសាសនាផងដែរដែលជានិច្ចកាលបើកទូលាយទាំងអស់សម្រាប់មនុស្សទូទៅមិនថាអ្នកកាន់ពុទ្ធសាសនាឬក៏សាសនាដទៃឡើយ 14ថ្ងៃដំបូងនៃពិធីបុណ្យភ្ជុំបិណ្ឌត្រូវបានគេហៅថាបុណ្យដាក់បិណ្ឌអំឡុងពេលបុណ្យដាក់បិណ្ឌប្រជាជនខ្មែរទាំងអស់ភាគច្រើននាំគ្នាត្រឡប់ទៅស្រុកកំណើតនិងខេត្តរៀងៗខ្លួនដើម្បីទៅវត្តសាងកុសល អំឡុងពេលនោះដែរព្រះសង្ឃដែលគង់ក្នុងវត្តអារាមសូត្រធម៌ពេញមួយយប់ដើម្បីហៅវិញ្ញាណក្ខន្ធទាំងអស់នោះឲ្យមកជួបសាច់ញាតិសន្តានចំណែកឯលោកតាលោកយាយក៏ដូចជាប្រជាជនក្នុងភូមិតែងតែងើពីព្រលឹមចំអិនអាហារដើម្បីប្រគេនទៅព្រះសង្ឃក៏ដូចជាធ្វើបំរុងទុកសម្រាប់បោះបាយបិណ្ឌ